សូម ស្វាគមន៍ មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើង ខ្ញុំ នឹង បង្ហាញ លោក អ្នក ពី របៀប ចិត ផ្លែ ម្នាស់ ខ្ញុំ មាន ម្នាស់ 2 ផ្លែ ដើម្បី ចិត ឲ្យ ស្អាត ខ្ញុំ ប្រើ កំបិត មុខ 2 បន្ទាប់មកយើងធ្វើការចិតភ្នែកម្នាស់ចាញ់ចានៅពេលដែលចិតយើងជ្រើសយកភ្នែកម្នាស់ចាដែលមានរាងជារង្វង់ពេលយើងកាត់ភ្នែកម្នាស់ទៅចាឃើញរាងជុំវិញម្នាស់ស្អាត ពេលនេះម្នាស់របស់យើងបានចិតរួចរាល់ហើយចំពោះម្នាស់នេះដែរខ្ញុំញ៉ាំជាមួយនឹងអំបិលម្ទេសដើម្បីបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់សូមចុច Subscribe និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ